ណាមួយរូបដែលគាត់បានអាងថាមានអំណាចខ្លាំងណាស់ទើបគ្មានអាណាហ៊ានគាត់រយុទ្ធរបស់គាត់ដែលដឹកធ្ងន់បើកបបំផ្លាញផ្លូវជាតិលេខបាន 76A បែបនេះនៅថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2016ម៉ោងប្រមាណជា15នាទីមានរថយន្តបាទគឺ5គ្រឿងដឹកសម្ភារៈលើផ្លូវជាតិលេខបាទគឺផ្លូវ 76A ចុះពីទីរួមខេត្តមណ្ឌលគិរីមកជិតដល់តំបន់អភិរក្សជីវៈចម្រុះសីមាស្ថិតនៅក្នុងភូមិអូអាមបានបែកកង់តែអ្នកបើកបរមិនបានឈប់ដើម្បីបដូរកង់នោះទេគឺបើកបរទាំងបែបនេះតែម្ដងធ្វើឲ្យផ្លូវហ្នឹងគឺខូចបាទគឺរឿងច្រើនដែរបាទគឺប្រមាណជាបាទ5គីឡូម៉ែត្រឯណោះបាទជារឿងមួយដែលបាទមិនគួរឲ្យកើតមានឡើងហើយជីរហូតដល់5គីឡូម៉ែត្រក៏គ្មានអាជ្ញាធរណាមួយចុះដើម្បីខុសរយន្តនេះដែរក្រៅពីបានលើកដំណឹងថាមានរយន្តបើកយ៉ាងបាទក៏ឃ្លឿនធ្វើឲ្យបាទខូចផ្លូវបែបនេះភ្ញាក់ទីភ្ញាក់ងារព័ត៌មានបានទៅដល់សាក់សួរអ្នកបើកបរភ្លៀងគេប្រាប់ថាខ្ញុំឈ្មោះថាឡនវណ្ណារស់នៅទីរួមខេត្តកំពង់ចាមបើករយន្តដឹកជ័រក្រេបបាទឲ្យអុកញ៉ាឈ្មោះថាខុនម៉េងម្នាក់ឯងគេមិនបាទមិនមានព្រមទេក្រៅពីទទួលបាននៅចម្លើយភ្លៀងភ្ញាក់ងារសុំការអន្តរាគមន៍ពីប៉ូលីសចរាចរណ៍ភ្លៀងអំពីបាទស្ថានភាពខូចនៃផ្លូវដោយសារតែរថយន្តនោះតែម្ដងប៉ុន្តែមិនឃើញមានវត្តមានណាហ៊ានទេដោយសារតែឮឈ្មោះថាអុកញ៉ាខុនម៉ៃធ្វើឲ្យប៉ូលីសអាជ្ញាធរទាំងអស់ញាក់សាច់បាទដូចកង្កែបប្លាអំបិលចាស់គាត់ខ្លាចជ្រឹងមួយដែលពិបាកដែរដែលមិនឃើញថាបាទបាទអាដាមស៊ុនចន្ទុលបានប្រកាសឲ្យថាបាទនឹងចាត់វិធានការទៅលើអ្នកណាក៏ដោយឲ្យតែបំផ្លាញផ្លូវតែជាសម្បត្តិជាតិហ្នឹងត្រូវតែមានទោសអស់ប៉ុន្តែគេថាសកម្មភាពបែបនេះនៅតែកក់ឃ្លឿនបានហៅសង្ឃឹមថាអាដាមនឹងបានជ្រៀតតែម្ដងដើម្បីយកអ្នកមានមួយចំនួនអញ្ញាមួយចំនួនយកមកដកកែម្ដង